ពុកម៉ែបងប្អូនដែលប្រើប្រាស់ទុយោបាញ់ថ្នាំដែលមិនមានប្រភពច្បាស់លាស់ច្រើនជួបបញ្ហាជាច្រើនដូចជាផ្ទុះបែករីកទំហំយឺតយារឬធ្ងន់ជាដើមបញ្ហាទាំងនេះកើតឡើងដោយសារការរុំអំបោះស្ដើងនិងតិចស្រទាប់ជ័រទុយោមិនមែនជាជ័រថ្មី100%ដែលធ្វើឲ្យការរងសម្ពាធទឹកបានទាបសាច់ទុយោរឹងឆាប់ខូចដោយសារកម្ដៅថ្ងៃពិបាកបត់បែនកំឡុងពេលប្រើប្រាស់ក្រុមហ៊ុន AGT ផ្ដល់ដំណោះស្រាយដ៏ល្អបំផុតជូនបងប្អូនគឺទុយោបាញ់ថ្នាំគុណភាពខ្ពស់ម៉ាកអង្គរ៉ាទុយោនេះជាផលិតផលដែលមានគុណភាពខ្ពស់និងមានការគាំទ្រពីសំណាក់អ្នកប្រើប្រាស់និងដេប៉ូចែកចាយបន្តដោយសារទុយោនេះត្រូវបានផលិតពីជ័រថ្មីសុទ្ធ100%មានភ្ជាប់អំបោះត្បាញ5ស្រទាប់ក្បាលគៀបធំដែករឹងក្រាស់កាន់តែពិសេសទុយោនេះផលិតពីប្រភេទជ័រទុនស្វិតស្រាលមិនយាមិនរីកទំហំរងសម្ពាធទឹកបានខ្ពស់ពិសេសធន់ជាមួយនឹងជីថ្នាំកសិកម្មនិងកម្ដៅព្រះអាទិត្យផងដែរទុយោម៉ាកអង្គរ៉ាសញ្ញារូបតោជាសម្គាល់ដែលអាចជ្រើសរើសប្រវែងចាប់ពី50ម៉ែត្ររហូតទៅដល់100ម៉ែត្រស័ក្តិសមសម្រាប់ការប្រើប្រាស់នៅក្នុងចំការតូចធំព្រមទាំងអាចប្រើភ្ជាប់ជាមួយនឹងក្បាលបាញ់ថ្នាំលាងឡានម៉ូតូឬប្រើសម្រាប់ភ្ជាប់បាញ់ខ្យល់និងបាញ់ថ្នាំលាបពណ៌ផ្សេងផ្សេងជ្រើសរើសទុយោ AGT ម៉ាកអង្គរ៉ាថ្ងៃនេះដើម្បីការងារកសិកម្មកាន់តែមានប្រសិទ្ធភាពនិងងាយស្រួលលោកអ្នកអាចទាក់ទងសម្រាប់ការបោះដុំនិងប្រើប្រាស់ផ្ទាល់តាមរយៈលេខទូរស័ព្ទឬតាមរយៈបណ្ដាញសង្គមរបស់អង្គរ Garden Tool ឬអាចរកទិញបាននៅដេប៉ូចែកចាយទូទាំងប្រទេសដែលនៅជិតលោកអ្នកបំផុត។ អង្គរ Garden Tool ទំនុកចិត្តគ្រប់ម៉ាកយីហោច្នៃប្រឌិតគ្រប់ផលិតផល។